សូមជម្រាបសួរបងប្អូនដែលកំពុងតាមដានស្ដាប់ឃ្លីបវីដេអូមួយនេះណានៅពេលនេះខ្ញុំសូមណែនាំអំពីថ្នាំញ៉ាំអេសរណាអំពីថ្នាំញ៉ាំអេសរជាមួយនឹងអត្ថប្រយោជន៍របស់វានិងរបៀបញ៉ាំថាញ៉ាំធ្វើម៉េចដើម្បីឲ្យកាន់ដើម្បីឲ្យមានប្រសិទ្ធភាពខ្លាំងណាអញ្ចឹងបងសម្រាប់បងប្អូនណាដែលគាត់មានបញ្ហាស្បែកជម្រាបសួរបងប្អូនដែលកំពុងតាមដានស្ដាប់ឃ្លីបវីដេអូមួយនេះណានៅពេលនេះខ្ញុំសូមណែនាំអំពីថ្នាំញ៉ាំអេសរណាអំពីថ្នាំញ៉ាំអេសរជាមួយនឹងអត្ថប្រយោជន៍របស់វានិងរបៀបញ៉ាំថាញ៉ាំធ្វើម៉េចដើម្បីឲ្យកាន់ដើម្បីឲ្យមានប្រសិទ្ធភាពខ្លាំងណាអញ្ចឹងបងសម្រាប់បងប្អូនណាដែលគាត់មានបញ្ហាស្បែកខ្មៅលាបអីក៏មិនសលាបអីក៏អត់សអសមត្ថភាពក្នុងការលាបឡេឬក៏បងប្អូនគាត់ខ្ជិលលាបឡេគាត់ចង់សដល់រ៉េតែម្ដងដោយមិនប៉ះពាល់ដល់សុខភាពឬក៏គាត់ហ្នឹងគាត់មិនមានញឹកនៅក្នុងការងារគាត់ខ្ជិលលាបឡេខ្លាំងទៅបីលាបឡេក៏លាបមិនសព្វសារពាងកាយដែលធ្វើវិសោសពីកន្លែងណាអញ្ចឹងខ្ញុំសូមណែនាំឲ្យប្រើជាមួយនឹងថ្នាំម្ដាមវាយខូឡាជែនគុណភាពរបស់វាគឺគុណទៅដល់30ឯណោះណាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់មានបញ្ហាស្បែកខ្មៅស្បែកខ្មៅស្អាប់ណាជាពិសេសតែម្ដងណាគឺគាត់កើតចាជាពិសេសនោះគឺគាត់មានមុនណាមុនតូចមុនធំមុនផ្ទុះមកកាឡាក់ស៊ីបាត់មុនមុខបាត់មុនខ្នងតែម្ដងណាអញ្ចឹងរបៀបប្រាប់ប្រាស់សម្រាប់បងប្អូនដែលគាត់ចង់អានស្បែកសណាខ្ញុំប្រាប់ពីអត្ថប្រយោជន៍10ថ្ងៃប្រែសម្បល់20ថ្ងៃចាប់ដើមសរ30ថ្ងៃឃើញសរស្លេកសរខៀវសរឃើញសាយសរដូចកោកសរងសរដូចចាក់ថ្នាំតែម្ដងណាមិនប៉ះពាល់ដល់សុខភាពឡើយធានាជូន 100% មានចុះអយត្រឹមត្រូវមានថ្ងៃផុតកំណត់មានថ្ងៃផលិតមានក្រសួងខ្មែរសុខាភិបាលនិងក្រសួងថៃចុះត្រួតពិនិត្យត្រឹមត្រូវណាបងៗមិនបាច់ទិញទៅហើយចាំបាច់ភ័យព្រួយថាខ្ញុំភ័យណាភ័យខ្លាចញ៉ាំសោហើយខូចសុខភាពស្អីមកមិនចាំភ័យទេណាមិនចាំភ័យព្រួយបារម្ភទេគឺធានាថាញ៉ាំហើយគឺធានាថាស្បែកបងសមិនប្រឡប់មើលរកភាពដើមវិញទេណាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់មានបញ្ហាស្បែកគាត់មានបញ្ហាស្បែកខ្មៅស្បែកខ្មៅស្អាតចាំបានស្បែកសមករលោងចេញពីខាងក្នុងយីទៅសើចេញពីខាងក្នុងកំភ្លេចប្រាមម្ដងវាយទាំងអស់គ្នាហើយរបៀបនៃការញ៉ាំបងបងចង់មានប្រសិទ្ធភាពខ្លាំងបងដកសាច់ថ្នាំពីគ្រាប់ដាក់ជាមួយនឹងទឹកដោះគោឆៅមួយកែវណាមួយកែវមានន័យថាមួយកំប៉ុងហើយដកសាច់ថ្នាំពីគ្រាប់ដាក់ជាមួយនឹងទឹកដោះគោឆៅមួយកំប៉ុងមុនពេលចូលគេងធានាថាស្បែកបងសម 100% តែម្ដងណាសូបាត់មុខបាត់មុនមុខបាត់មុនខ្នងធានាជូន 100% ដែលមិនប៉ះពាល់សុខភាពណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានស្បែកសមរលោងនេះជូនតែនិយាយតែហ្នឹងហើយនិយាយពីថាគុណភាពរបស់វាគឺសាហាវកប់មែនទែនដល់តែ30ឯណោះអញ្ចឹងវាសាហាវកប់មែនទែនអញ្ចឹងបងប្អូនក៏ចាំអត់ស្អីសោះណាកុំភ្លេចប្រើជាមួយនឹងម្ដងវាយទាំងអស់គ្នាចា៎ហើយប្រម៉ូសិនចាប់ពីថ្ងៃនេះរហូតដល់ដាច់ខែមួយតែម្ដងណាតម្លៃវាពេញមួយកំប៉ុង$55ណាមកកំប៉ុង$55តែសម្រាប់បងៗមើលវីដេអូនេះហើយគ្រាន់តែចុច Subscribe ឬក៏
ចុច Subscribe Channel របស់ខ្ញុំឬក៏ Like Page និង Share ចំនួន3ដងនៅសល់តែ $25 ទេណាបងខលមកទិញឥឡូវខ្ញុំលក់ជូនមួយកំប៉ុងតែ $25 ដុល្លារទិញមួយកំប៉ុងខានជូនមួយកំប៉ុងព្រៀនណាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់អត់ស្បែកសមាត់រលងជិះពីខាងក្នុងបាត់មុខបាត់ខាងក្នុងតើដែលមិនវិលត្រឡប់ទៅដើមវិញណាញ៉ាំបាននឹងប្រុសទាំងស្រីទាំងខ្ទើយតែម្ដងហាមតែញ៉ាំអងអងដែលគាត់កំពុងតែមានតិចពោះនឹងតាមយូរ13ឆ្នាំគឺញ៉ាំមិនទាន់បានទេអញ្ចឹងមួយកំប៉ុង $25ដុល្លារពេញមួយថែមមួយរហូតដល់ដាច់ខែមួយឆ្នាំ2020តែម្ដងណាហ្នឹងហើយអរគុណបាយបាយកុំភ្លេចខលកំប៉ុងទាំងអស់គ្នាហ្នឹងហើយអរគុណណា